យន្តហោះនេះតាមខ្ញុំ check Google វាធ្លាក់នៅចន្លោះឆ្នាំ1974និយាយទៅប៉ុលពតនិយាយទៅចន្លោះប៉ុលពតលន់នល់ណាអញ្ចឹង74ថ្ងៃទី25ខែធ្នូចំថ្ងៃបុណ្យណូអែលហ្មងហើយឧបទ្ទវហេតុតកតងធ្លាក់ហ្នឹងវាមានរឿងរ៉ាវច្រើនយើងអត់ច្បាស់លាស់ថាវាជាការមានឧបទ្ទវហេតុលើយន្តហោះឬក៏ឧបទ្ទវហេតុលក្ខណៈបែបគ្រោះថ្នាក់ធម្មជាតិបែបធម្មជាតិអញ្ចឹងណាអាហ្នឹងយើងអត់មានព័ត៌មានច្បាស់ការដែលយើងអាចកំណត់បានទេហើយមួយទៀតតកតងអ្នកស្លាប់ក៏យើងអត់ទាន់ច្បាស់លាស់ដែរព្រោះអីបើតាមឯកសារគេថាស្លាប់11នាក់ក្នុងនោះមានពីឡុត2នាក់អូតេសម្នាក់ហើយសល់ប៉ុន្មានទៀតអ្នកដំណើរហើយបើដល់ពេលយើងសួរខាងសហគមន៍អ្នកដែលគាត់ឡើងមកដបងដើម្បីស្វែងរកហ្នឹងគឺព័ត៌មានផ្សេងថាមានតែ4 5នាក់អីចឹងទៅអញ្ចឹងយើងដល់ពេលអញ្ចឹងរាល់ថ្ងៃបើថាឲ្យយើងយកភាពច្បាស់លាស់ហ្មងវាពិបាកហ្មងយើងទុកចិត្តអត់បានបើយើងសួរសហគមន៍ផ្សេងយើងមើលឯកសារតាម Google គេបញ្ជាក់ផ្សេងអញ្ចឹងអានេះយន្តហោះនេះអាចស្តុកមនុស្សបានរហូតដល់65នាក់អ្នកដំណើរប៉ុន្តែជាក់ស្ដែងអ្នកដំណើរនោះតាមឯកសារគាត់ថាមានតែ11នាក់ឯងទាំងពីឡុតហើយគោលដៅដែលគេហោះមកយល់យន្តហោះនេះទិសដៅចេញពីបាត់ដំបងមកដើម្បីចុះនៅពោធិ៍ចិនតុងភ្នំពេញហើយដល់ពេលដែលឆ្លងកាត់ក្នុងភ្នំបារ៉ាល់ទៅក៏វាមានបញ្ហានៅចំណុចហ្នឹងតែម្ដងអ្នកខ្លះគេថាមកពីអាកាសធាតុលើភ្នំអាប់អួរអញ្ចឹងទៅក៏មានបញ្ហាអញ្ចឹងទៅហើយយន្តហោះនេះយើងមិនមែនមកដើម្បីរីករាយដើម្បីអីសបាយអីទៅក្អាកក្អាយអីអត់ទេណាគឺអានេះគឺជាកន្លែងសោកនាដកម្មមួយអញ្ចឹងមានអ្នកខ្លះមកយកឈើយកអីមកគោះលេងធ្វើដូចកន្លែងកំសាន្តអាហ្នឹងវាអត់ល្អហើយមានពួកអីនៅនេះយើងដឹងហើយវាដូចជាខ្មោចតៃហោងអញ្ចឹងពួកអីភ្លាម5 4 5ថ្ងៃបានគេមករកយន្តហោះហ្នឹងឃើញអញ្ចឹងមានថាតៃហោងបាត់ហើយអញ្ចឹងមានថាយើងគុំទៅប៉ះពាល់យើងសុំតែក្តីសុខតាមផ្លូវទៅអូខេហើយគង់អ្នកខ្លះមកលេងទៅវាយខ្លះនាំគ្នាឡើងទៅជីកលើយន្តហោះហ្នឹងដល់ពេលអញ្ចឹងទៅវាអាក្រក់មើលហ្នឹងហើយតាមនេះក៏មានគេអុជធូបអុជអីដែរអញ្ចឹងហើយយើងទៅតាមបៃតាមអីយើងសុំតែក្តីសុខកុំតែប៉ះពាល់វាយផ្អើលដូចធ្វើដូចជាលក្ខណៈថារំខានគេអានេះគេថារំខានគេ